ើយអ្នកដែលគេហៅថាអ្នកអត់សក់ហ្នឹងគេថាអ្នកតពេកហ្នឹងវាមានអាតពេកអ្នកប្រាជ្ញនិងអាតពេកកលិចកលុចគេថាតពេកព្រៃទន្សាយប៉ិនលេបខៃកង្កលខូចរឹងលមឹងតាំងពីតូចបើសិនជាខូចលួចទាំងថ្ងៃអត់តពេកទៅហ្នឹងគឺយកជាគ្រាបានទេប៉ុន្តែមើលតែក្រោយទៅពេកមិនចេះទេទៅពេកចេះទេឯខ្លួនឯងហ្នឹងក៏ត្រូវទៅពេកដែរប៉ុន្តែពូជខ្ញុំអត់មានពូជអ្នកទៅពេកទេប៉ុន្តែសាប់តបានកូនមួយមិនដឹងមកពីតាណាទៅពេកបាត់ទៅឈរអាហ្នឹងវាទៅរៀននៅអាមេរិកប្រើសាប៊ូខោអ្ហ្មេចអាហ្នឹងទៅពេកតាំងពីណាមិនទៅពេកទៅសាប៊ូទេ